ສົມຈະບຽບສູ່ແນ່ທ່ານນີ້ອະຄຸນຈານສໍາລັບການຕາມດານທົດສະນານៅວິດີໂອໃນການຮຽນກິຕາຈຸມຸນຄືເດັກທ່ານນີ້ພ້ອມໄດ້ຂ້ອຍມີເຮຽນໃໝ່ມື້ຕິດຄືຍັງມີຮຽນບັນຕໍອັນປີຂ្សែກິຕານະຂອງຂ្សែທີ 3 ហើយក៏មានលំហាត់អនុវត្តចំនួន4ផងដែរនេះសមខាន់កំខាត់ពេលសូមមើលទៅកាន់អេក្រង់កុំព្យូទ័រយើងឃើញគ្រាប់សល់យើងគ្រាប់សល់គឺមានរៀបបានបានប្រាប់នៅមេរៀនមុនៗរួចទៅហើយគឺរបៀបមើលអំនៅលើខ្សែគីតាអញ្ចឹងនៅត្រង់រូបភាពមួយនេះយើងឃើញអសជីដែលវាយើង ហើយបន្ទាប់មកយើងឃើញមានបន្ទាត់មានដែលមានខ្សែចំនួន6ហើយនឹងបន្ទាត់កាត់តឹងចំនួន4ប្លុកអញ្ចឹងខ្សែ6ហ្នឹងគឺតំណាងឲ្យខ្សែគីតារបស់យើងទាំងអស់នេះខ្ញុំបញ្ជូនម្ដងទៀតតំណាងឲ្យខ្សែគីតាចាប់ពីក្រោមនេះ1 2 3 4 5 6ខ្សែហើយខាងក្រោមគឺខ្សែទី 1 អញ្ចឹងខ្សែទី 2 ខ្សែទី 3 អញ្ចឹងមានរង្វង់មូលពណ៌សមួយនៅក្នុងបន្ទាត់ទី 3 ហ្នឹងមានថាខ្សែទី 1 ខ្សែទី 2 ខ្សែទី 3 ហើយរង្វង់មូលពណ៌សហ្នឹងគឺមានន័យថាខ្សែចំហខ្សែចំហគឺយើងអត់ចាប់ទាំងអស់គឺថាអត់ចាប់ទេគឺយើងកេះចំហនៅកេះនៅក្នុងខ្សែទី 3 នេះតែម្ដងកេះទៅបាទអញ្ចឹងក្នុងកេះចំហខ្សែទី 3 នេះគឺជាសល់ហើយគឺគ្រាប់សល់បាទអញ្ចឹងចំហនៅក្នុងខ្សែទី 3 អញ្ចឹងយើងនឹងថាគ្រាប់សល់គឺនៅក្នុងខ្សែទី 3 នេះអញ្ចឹងចាំមើលមួយទៀតរូបភាពមួយទៀតគឺគ្រាប់ឡាតើគ្រាប់ឡានៅទីណាអញ្ចឹងគ្រាប់ឡាយើងមើលទៅលើខ្សែបន្ទាត់ដដែលគឺបន្ទាត់ទី 1 ទី 2 ទី 3 ហើយលេខ 2 ហ្នឹងគឺមានន័យថាគឺជាខ្ទង់ទី 2 ខ្ទង់ទី 1 ខ្ទង់ទី 2 ខ្ទង់ទី 2 ប៉ុន្តែនៅក្នុងខ្សែទី 3 អញ្ចឹងខ្សែទី 3 គឺយើងប្រើម្រាមដៃកណ្ដាលចុចត្រង់នេះអញ្ចឹងគឺនេះគឺគ្រាប់ឡាអញ្ចឹងយើងកេះចំហមួយសល់ហើយយើងចាប់កន្លែងទី 1 គឺឡាបាទសល់ឡាអញ្ចឹងយើងអាចមើលនៅលើបន្ទាត់ភ្លេងមួយទៀតអញ្ចឹងរូបភាពអំបញ្ញមិញនេះគឺជា រូបភាពនេះពីតំណាងឲ្យខ្សែគីតាប៉ុន្តែរូបភាពមួយនេះវិញគឺតំណាងឲ្យបន្ទាត់ភ្លេងគឺយើងមើលទៅលើបន្ទាត់ភ្លេងដែលយើងអាចរាប់បានដូរេមីហ្វាសុលឡាស៊ីដូទៅលើហ្នឹងអញ្ចឹងលើបន្ទាត់ភ្លេងមានតែ 5 បន្ទាត់ទេហើយបន្ទាត់ទី 1 ទី 2 បន្ទាត់ទី 2 ចំកណ្ដាលខ្សែទី 2 នេះគឺគ្រាប់សល់ហើយលើនឹងបន្តិចគឺគ្រាប់ឡាអញ្ចឹង យើងបានស្គាល់ហើយម្ដងទៀតកេះចំហសល់ចាប់កន្លែងទី 1 គឺឡាអូខេតោះយើងចូលលំហាត់អនុវត្តទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងនេះអាចចាប់បានលំហាត់ទី 1 យើងនឹងឃើញមាន 2 បន្ទាត់អញ្ចឹងបន្ទាត់ដែលមានអក្សរលេខ 4 លើ 4 គឺជាបន្ទាត់អក្សរភ្លេងហើយបន្ទាត់ដែលមានអក្សរ T A B ហើយមានលេខហ្នឹងគឺតំណាងឲ្យលើខ្សែគីតាដែលយើងត្រូវកេះខ្សែមួយណាហើយក៏មានលេខ 0 លេខ 2 លេខ 0 លេខ 0 លេខ 0 ដែលនេះມັນឃើញហ្នឹងគឺតំណាងឲ្យខ្ទង់គីតាហ្នឹងហើយបន្ទាត់ត្រង់1 2 3 4 5 6 គឺតំណាងឲ្យខ្សែគីតាអញ្ចឹងតោះយើងចាប់ដើមរបស់នេះ 1 2 3 4 សល់ La Sol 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 La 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 Sol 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 Ba Chẳng cứ dân khui cây nhà được như này Chẳng bởi xin dân khơi lệch xôn Cứ mình là thay dân kẹt chùm hò Bởi xin dân khơi lệch phí cứ dân Chạp tông tì phí đi Chạp năng thế Thay dân ăn bọn đoàn tiết 1 2 3 4
sol la sol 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 la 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 sol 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 ba ta so mon to te kan dam hat ti 2 chap dam me krob sol hai mien krob ตําปุ๊ดផងដែរដែលជាក្របមានរយៈពេលកន្លះជារៀងរៀងលឿនជាងធម្មតាបន្តិចតោះសូមចាប់ដើម 1 2 3 តោះយើងអនុវត្តម្ដងទៀតនៅលំហាត់ទី 2 chưa tới lần hạt thứ 7 1 2 3 ta mà nói tiếp nơi lần hạt thứ 7 xong thì em ăn vật ngọt như không này 2 3 ta, to chul mhat thi 4 1 2 3 tiết mình cũng biết muối phí bảy ចាំសម្រាប់ការតាមដានទស្សនានៅវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងនៅក្នុងឋានៈតែគ្នានឹងព្យាយាមអនុវត្តដើម្បីនឹងបង្រឹកបំរាមដៃរបស់យើងហើយក៏ដូចជាធ្វើឲ្យយើងអាចស្គាល់ឈ្មោះក្រុមភ្លេងមួយចំនួននៅលើគីតាផងដែរសូមអរគុណច្រើនសូមកុំភ្លេចចុចឡាយដូចជាខមមិនបើសិនជាមានកំហុសឆ្គងណាមួយហើយបើសិនជារំលឹកមានចំណល់សម្រាប់សាកសួរមកខ្ញុំ សូមខមមិនក្នុងក្រោមហើយសូមកុំភ្លេចចុច subscribe និងវីដេអូរបស់ខ្ញុំផងដែរអរគុណច្រើនសូមជម្រាបលាហើយជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមអរគុណ